Và số đây vào ôn ở khné lấy dương to mì riêng dương tiết na. Ok, chẳng copy video muốn bong ôn bàn sắc xa rụi mà hai bẹp pon cho mùi nâng look block hay nâng motion block. Chẳng bên ní nhưng nâng bằng hai bong ôn ở khné cho mùi nâng sound mình thay dương add sound dương đặt sầm lên chẳng mách tạo tua on mà dương. Chẳng vật chất bao dương ní cứ việc đôi tầm môn lại thế còn đặc nhóm đô bia so on lê mà so khmai chẳng thế hay dương đào chẳng là ưu thọ là dương click green flag tới dương ở vị trí chlong này tới còn vận tải miền Pành Hàn tích trong tha sạch chiều và không vì collab cho collab lang vì ọt tất ta mà vậy để xem trong bàn cùng nó xem trong ở vị chiều vì từ train từ đam chẳng là hột nè chẳng bong phone còn tập fix tích tới và dương fix cái này direction nắng bong phone complete take giờ ní hai complete đã này phòng direction bởi vì dương đã tự đọ cao sắp này thay viết rút pi đam từ train đọ cao sắp ở lấy trong bài cho viết đọ cao sắp chẳng này ok đọ cao sắp chẳng về đây dương run mà đòn tiết ok số đấy là cùng cái tạo hình số đây ta nè chung vay hay cái chia cái nhóm Dina cho nè Vinh số đây Dina khi chung cầm sòng chẳng bắt đầu máu script bao dương chọc ok có vận tải khi trong đặt sầm lên tạo sprite bọc nhom từng pi nâng việc đôi chuyện gì cho slide này chẳng á chẳng khi mà ai viên gì sao này mùi chẳng tới ok mình ha nó về đây bị chiêu viên gì số đây nâng khi mà ai viên bị châu sầm lên mùi chúng ta scratch bong phone đó này đâm bay add sầm lên nâng bán nè nó này bờ mưa nó không này ọt miên thế nhưng cho một căn sound nè nhưng cho một căn sound hai dương khơi khi miên khi đặt pi dầm lên cho tên năng mà sân chỉ bong phone trong và time dầm lên xây tiết nhưng còn tại chọn cái này ní máu và nè chọn cái này ní dương chọn cái này nâng tới dương a cho từ time dầm lên mà này và chẳng này tặng óc này chọn cái này ní máu dương khơi nhé này ok chọn cái này ní máu miên chụp rơi dương chưa chả nãy và cái này ní dương trong và cho dùm lên tí computer bao dương mình đây tha bong phone miền dùm lên ấy chẳng tới dương trong upload dùm lên nâng đã mọi chia dùm lên bỏ sprite bao dương ok cho cái này nâng màu hắn ấy surprise nâng cứ đôi chia mình đây tha vì chưa random dùm lên ở dương trên vì scratch library chẳng vì ai miền dùm lên khó khăn tràn chẳng bong phone và chưa rơi gió nâng dương ở đằng tha vì chỉ dùm lên ấy có thể vô vị chỉnh máu random đấy hay cái này ní cứ dương record mình là nè tao này ai record sầm lên luôn anhនៅក្នុង computer ហ្នឹងដាក់បញ្ចូលជាសំឡេងរបស់ sprite យើងក៏បានដែរហើយ option មួយនេះគឺយើងចូលទៅជ្រើសរើសយកសំឡេងចេញពី scratch library វាមានច្រើនអញ្ចឹងបងប្អូនយកជំរើសនឹងមួយមកបាទយើង take យកជំរើសនឹងមួយហើយអ្នកទាំងអស់គ្នាជ្រើសរើសសំឡេងទៅស្រឡាញ់សំឡេងអីណាស្រឡាញ់សំឡេងអីយកអញ្ចឹងទៅតែពេលខ្ញុំយកអាមួយនេះអ្នកខ្ញុំយកសំឡេងមួយនេះហើយនឹងអាហ្នឹងខ្ញុំ add វាហើយអញ្ចឹងខ្ញុំអាចមិនបាច់ចាំនេះខ្ញុំប្រើសំឡេងនេះខ្ញុំ add ហើយហ្នឹងទៅអូខេអញ្ចឹងអានេះមានន័យថាពេលដែលខ្ញុំលេងនឹងមកមានន័យថាវាស្រែកវាដូចស្រែកសួរខ្លាឃ្មុំអញ្ចឹងវាដូចស្រែកសួរខ្លាឃ្មុំមកអញ្ចឹងសួស្ដីអាសំឡេងហ្នឹងមានសัตว์វានិយាយមកថាសួស្ដីយើងមិនដឹងថាវានិយាយថាម៉េចអញ្ចឹងយើងដាក់សំឡេងហ្នឹងមកបងប្អូនចង់ដាក់សំឡេងអីក៏បានដែរអត់បញ្ហាចង់ត្រឡប់មកខ្លាឃ្មុំយើងវិញអញ្ចឹងបើគេស្រែកសួរយើងត្រូវឆ្លើយទៅវិញអញ្ចឹងខ្លាឃ្មុំគេឆ្លើយដែរយើងទៅ sound ទៅ start sound អញ្ចឹងណាអូខេយកសំឡេងអីដែលបងប្អូនចង់ដាក់អញ្ចឹងបងប្អូនដឹងហើយបើយើងរកមកវាអត់មានសំឡេងដែលយើងចង់បានទេយើងចូលមកកន្លែង sound នេះដដែលហើយយើងចុច add មកហើយខ្ញុំ add ហើយគឺ scream to អញ្ចឹងខ្ញុំអាចតេស្តមើលជាមួយបញ្ជាវិញនិយាយសួស្ដីខ្លាឃ្មុំគេនិយាយទៅវិញសួស្ដីតអ្នកឈ្មោះអីចឹងទៅអូខេតមកបញ្ជាវាសួរទៀតដែរអញ្ចឹងបងប្អូនគ្រាន់តែដាក់ sound ចូលមកអត់បញ្ហាទេណាអូខេស្រួលទេអានេះដូចគ្នាដែរយើងដាក់សំឡេងនេះទៅហើយយើងមកមើល final result របស់យើងពេលយើង play ខ្ញុំ save សិនពេលដែលយើង start បច្ចេករបស់យើងសួស្ដី
ស្ដីតអ្នកឈ្មោះអីចឹងមកអូខេក៏ប៉ុន្តែត្រង់កន្លែងនេះវាមានបញ្ហាបន្តិចខ្ញុំកំណត់ direction មកវាអត់ត្រូវដាក់ដក90មកបងប្អូនអរគ្នាដក90ណាដាក់ដក90មានន័យថាវាទៅវាឆ្វេងទៅស្ដាំអូខេអញ្ចឹងមកយើងអាចតេស្តមើលឃើញណាអូខេសួស្ដីតើអ្នកឈ្មោះអីចឹងទៅខ្ញុំឈ្មោះឌីណាចុះអ្នកវិញសួស្ដីឌីណាខ្ញុំកំសងចឹងទៅហើយ2 second ក្រោយ script របស់យើងនឹងត្រូវបានបញ្ចប់បាទអូខេមួយទៀតខ្ញុំចង់បង្ហាញបងប្អូនដែរតាក់ទងជាមួយនឹង block មួយគឺនេះនិយាយមាន broadcast message អញ្ចឹង broadcast message ហ្នឹងគឺជាអ្វីខ្ញុំនឹងបង្ហាញបងប្អូនតាក់ទងទៅនឹង broadcast message ដែរព្រោះវាសំខាន់ខ្លាំងដែរអាហ្នឹងតោះយើងមកមើល broadcast message ទាំងអស់គ្នាតើគេប្រើវាដើម្បីអីបាទបើនិយាយទៅ broadcast message ហ្នឹងវាដូចជាសារមួយដែលយើងចង់ជូនដំណឹងទៅឲ្យនរណាម្នាក់អញ្ចឹងណាមានន័យថាយើងចង់បង្ហាញចង់ផ្ដល់សារហ្នឹងទៅឲ្យអ្នកគ្រប់គ្នាដែលស្ថិតនៅក្នុងបច្ចេករបស់យើងហ្នឹងអញ្ចឹងពេលដែលតួអង្គណាមួយឧទាហរណ៍ថាបជាវនឹងអញ្ចឹងបើគាត់ broadcast message មួយមានន័យថាគាត់ផ្ដល់ដំណឹងទៅឲ្យគ្រប់ផ្នែកទាំងអស់នៅក្នុង project មួយហ្នឹងឧទាហរណ៍ថាមកដល់កន្លែងនេះខ្ញុំឈ្មោះឌីណាចុះអ្នកវិញហើយបន្ទាប់មកគេ broadcast អីមួយចឹងទៅបាទគេ broadcast message មួយឧទាហរណ៍ថាឥឡូវអញ្ចេះវិញដើម្បីងាយស្រួលយល់ខ្ញុំអត់ធ្វើអញ្ចឹងទេខ្ញុំលុបចេញទៅហើយកន្លែង beer walking ក៏ដូចគ្នាដែរខ្ញុំលុប script ចោលហើយបងប្អូនមើលខ្ញុំគ្រាន់តែឲ្យវាឆ្លើយឆ្លងដោយប្រើ broadcast message ចឹងណាអញ្ចឹងឧទាហរណ៍ថាបជាវគេ broadcast message មកនៅពេលដែល green flag click មកបជាវគេបោះសារមកgood morning នេះឈប់ឲ្យគេនិយាយអីមួយសិនឲ្យគេនិយាយgood morning អញ្ចឹងដែរណាអូខេតោះមកគេបោះសារ good morning នេះថាគេ broadcast good morning អញ្ចឹងណាគេ broadcast good morning ហើយត្រឡប់មកកន្លែង dear walking នេះអញ្ចឹង dear walking នេះពេលដែលគេទទួលបានសារមានន័យថាទទួលបាន broadcast message មកហើយគេអាចចូលទៅកន្លែង event នេះគេមើលកន្លែង when I receive នេះ when I receive good morning មានន័យថាទទួលបាន broadcast message good morning ហើយគឺឲ្យយើងឲ្យគេនិយាយអីមួយចឹងទៅ good morning អីចឹងទៅណាអាហ្នឹងឯងគឺការប្រើប្រាស់ broadcast message មានន័យថាអានេះអ្នក broadcast message ទៅកាន់គ្រប់ផ្នែកទាំងអស់នៅក្នុងបច្ចេកមួយហ្នឹងហើយមិនថានៅកន្លែងណាទេមិនថានៅក្នុង backdrop ក៏វាមានអាហ្នឹងដែរយើងអាចដាក់បានហើយមិនថានៅក្នុង sprite គឺយើងបានដូចគ្នាគឺទទួលបានសារនឹងដូចគ្នាអញ្ចឹងពេលដែលយើង receive good morning យើងឲ្យខ្លាឃ្មុំនឹងនិយាយ good morning តបទៅវិញ2 second ទៅហើយយើងឲ្យវា break មានន័យថាឲ្យ program របស់យើង stop ណាអូខេអញ្ចឹងចាំមើលយើងមើល good morning ឃើញលឿនហ្មងលឿនណា broadcast message ភ្លាមគឺអត់ចាំអីទេអញ្ចឹងក្រោយពេលដែលនេះទទួលបាន broadcast message ភ្លាមវានិយាយភ្លាមបើសិនជាយើងឲ្យវាចាំ1នាទីឧទាហរណ៍អញ្ចឹងចាឧទាហរណ៍ថាឲ្យវាចាំ1 second ឬក៏2 second អញ្ចឹងអានេះវា broadcast មក2 second ក្រោយបានអានេះវានិយាយ say hello ឥឡូវជាមួយអ្នកទាំងអស់គ្នាមើល good morning 2 second ក្រោយបាននេះនិយាយឃើញអត់អញ្ចឹងមានន័យថា broadcast ហ្នឹងវាផ្ដល់ដំណឹងឲ្យទៅគ្រប់ផ្នែកទាំងអស់នៅក្នុងបច្ចេកមួយហ្នឹងបាទអាហ្នឹងតាក់ទងជាមួយនឹង broadcast បាទបងប្អូនមើល script កន្លែងហ្នឹងយល់ណាអូខេមានន័យថាម៉េចខ្ញុំនិយាយម្ដងទៀតនៅពេលដែលយើង click green flag នេះអញ្ចឹងបជាវរបស់យើងវានឹងនិយាយថា good morning បន្ទាប់ពីនិយាយ good morning ហើយវា broadcast message ទៅក្នុងបច្ចេកហ្នឹងថា good morning អញ្ចឹងពេលដែលវា broadcast message ហើយគ្រប់ផ្នែកទាំងអស់នៅក្នុងបច្ចេកនៅក្នុង game មួយហ្នឹងគឺវាទទួលបានសារ broadcast នឹងទាំងអស់អញ្ចឹងដូច
យើងចូលមកកន្លែង Dear Walking នេះអញ្ចឹងក្រោយពេលដែលខ្លាឃ្មុំរបស់យើងទទួលបាន broadcast message ឈ្មោះថា good morning ហើយយើងឲ្យវារងចាំ2 second ហើយបានឲ្យវានិយាយថា good morning អញ្ចឹងទៅ2 second ក្រោយបាន script ហ្នឹង stop ជាដើមបាទឥឡូវយើងមើល process វាម្ដងទៀតទៅអូខេ good morning 2 second ក្រោយបាននិយាយ good morning ហើយ2 second ក្រោយគឺ stop បច្ចេករបស់យើងតែម្ដងនេះគឺជាការប្រើប្រាស់លោកហើយនឹងការប្រើប្រាស់ broadcast message ហើយបន្តិចទៀតអ្នកទាំងអស់គ្នានឹងប្រើតាក់ទងជាមួយនឹងនេះម្ដងបាទ control យើង control ទៅលើ script របស់យើងមានច្រើនណាស់អញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ